គុណច្រើនថានឹងឲ្យបងប្អូនដែរគាត់មានប្រៀបទៅទៅហ្នឹងអាចទៅដងមកបានណាតែមានក្តីសុខត្រូវទឹកសើមទឹកសើមវិញប្រហែលមួយហ្នឹងចាអរគុណច្រើនតោះមកយើងសុំប្រិមត្តចូលរួមមួយឆាច់សិនណាចាអឹងចាអត់បានអានខមមិនទេណាស្ដោះស្រាយមួយសិនណាជំរាបសួរណាជំរាបសួរចាជំរាបសួរមានបញ្ហាអីសុំចេញណាអបអូនមានបញ្ហាគ្រួសារបងបងជួយដោះស្រាយចាគ្រួសារអូនកាត់អីអបប្តីគាត់ដើរផឹកស៊ីដាច់យប់ចឹងបងយើងកូនខ្ចីអូប្តីដើរលេងផឹកស៊ីដាច់យប់ចាហើយកូនខ្ចីប៉ុន្មានខែអូនមួយខែបងងាប់ទៅបានមួយខែហើយប្តីពួយទៅពីដើរផឹកហ្មងចាកូនទីប្រហែលហើយអូនកូនទី3បងចាហើយចង់ដោះស្រាយយ៉ាងម៉េចអូនអូខ្ញុំចង់ឲ្យបងជួយដោះស្រាយឲ្យពេលគាត់ផឹកស៊ីដាច់យប់ទៅពេលគាត់ចូលមកផ្ទះយើងនិយាយឲ្យគាត់ទៅគាត់ទទួលយកបានអញ្ចឹងណាដល់ពេលគាត់ចូលមកទៅគាត់មានអំពើហិង្សាលើយើងអីអញ្ចឹងណាដៃដែរតាំងខ្លួនឯងកំពុងតែសាយខ្ចីហ្នឹងហ្នឹងហើយបងងាប់ហើយអត់ចាប់បោកប្រាក់របស់ធ្លាប់ក្នុងផ្ទះបោកប្រាក់តិចតីអស់អញ្ចឹងណាហើយចឹងពេលគាត់ចូលមកហ្នឹងខ្លួនឯងនិយាយទៅហ្នឹងគឺគាត់ឡងមកមួយហិងហិងអញ្ចឹងទៅដល់ពេលយើងនិយាយឲ្យយើងថាយើងកម្អៅគាត់ផឹកទីជុំជុំមិត្តភ័ក្តិអីយកជ្រៅពេលពួកយើងកូនខ្ចីកូនជ្រៅអញ្ចឹងអត់មានពីណាគេមើលថាមានពីណាគេចុកបាយកូនអញ្ចឹងណាដល់ពេលចឹងគាត់ទូយកបានគាត់បោកប្រាក់របស់ធ្លាប់ក្នុងផ្ទះយើងបែកបាក់តិចតីអស់បាទគាត់ប្រាំអំពើហឹង្សាលើកដៃវាយយើងវាយខ្ញុំប៉ុន្តែម៉ែគាត់ចូលជំនួសអញ្ចឹងហ៎បងអូចឹងដាក់ដៅទាំងម៉ែក្មេងទៀតទៅចាចាស់ថ្លៃហើយហើយការមកប្រហែលឆ្នាំហើយអូន6ឆ្នាំហើយបង6ឆ្នាំហើយកូន3ចាបានតកូនញឹកប៉ុណ្ណាហើយជីវភាពអីមិនដែរអូនជីវភាពខ្វះខាតបងអឺគេប្រឹងកូនច្រើនណាស់អូនអើយអត់ការពារចងខ្លះទេអីអូនតាកូនមុនហ្នឹងមួយឆ្នាំមួយក្រោយនេះខ្ញុំពាដល់3កូន3ខួបជាងมันមានមួយទៀតហ្នឹងបងគាត់ថាមានលក្ខធៀបចិញ្ចឹមគេឲ្យអីបានយកបន្តមករហូតចឹងអត់ទេអត់ទេបងអត់មានថាចង់បានចឹងតែចង់យកខ្ញុំមានកូនទី1កូនទី2ហ្នឹងកូនសុទ្ធតែប្រុសទេចឹងហើយខ្ញុំពា3ឆ្នាំมันមានទៀតមានហ្នឹងស្រីក្រោយហ្នឹងស្រីហ្នឹងហើយអូនរឿងអាយើងចង់បានកូនស្រីកូនប្រុសវាមិនសំខាន់ស្មើនឹងយើងមានជីវភាពចិញ្ចឹមគេរួចអត់ចង់និយាយចឹងណាអូនហើយតាមធម្មតាអ្នកណាមួយគេអ្នកមានជីវភាពទូទៅគេពន្យាពេលពី3ទៅ4ឆ្នាំខ្លះ5ឆ្នាំតម្រុំគេបានកូនមួយទៀតណាហើយឥឡូវហ្នឹងចង់ដោះស្រាយយ៉ាងម៉េចបើប្តីយើងប្រមឹកអត់ស្មានចឹងនេះចង់ឲ្យបងចង់ឲ្យបងដោះស្រាយខ្ញុំចង់សុំគាត់លែងហើយទៅគាត់បោះពាក្យមកយើងថាបើចង់ចប់រឿងគាត់សុំទៅតុលាការដល់ពេលហើយយើងនិយាយជាមួយថាឥឡូវយើងអត់មានទ្រព្យសម្បត្តិអីត្រូវចែកទេមានតែកូនទេបើសិនជាគាត់ដាច់ជាមួយខ្ញុំខ្ញុំសុខចែកកូនឲ្យអញ្ចឹងណាតែសុំឲ្យគាត់ដោះស្រាយនៅក្នុងឃុំដល់ពេលហើយគាត់អត់ព្រមទេគាត់ថាបើចង់ដាច់ស្រេចបើចង់ជាប់រឿងគ្រប់យ៉ាងឡើងទៅដល់តុលាការមកគាត់ព្រមដល់ពេលអញ្ចឹងខ្ញុំអត់មានលទ្ធភាពបានខ្ញុំតែទៅរកបងសុំជំនួយឲ្យបងជួយដោះស្រាយថាដោះស្រាយរបៀបម៉េចបើយើងអត់មានលុយអញ្ចឹងណាបងចាហើយអូនឯងទាំងពីរអ្នកហ្នឹងមានអត្តាសិវិលជាមួយគ្នាមែនបានចង់ទៅដោះស្រាយលែងលះនេះនៅតុលាការមានអត្តាសិវិលបងនឹងហើយចាអូនអញ្ចឹងកាលណាយើងមានអត្តាសិវិលយើងក៏មិនអាចលែងគ្នាត្រឹមភូមិឃុំបានដែរអត់មានជំនួយណាជួយបានទេតើឡើងតុលាការបានរំលាយអត្តាសិវិលបានណាអូនចាខ្ញុំធ្លាប់ឡើងទៅឃុំខែ6ថ្ងៃ12ម្ដងដែរបងចាអាហ្នឹងគាត់ចង់និយាយថាយើងស្ដាប់យើងទៅធ្វើកិច្ចសន្យាម្ដងណាបងចា
ទៅកិច្ចសន្យាគាត់ព្រមថាការគាត់ថាគាត់ឈប់ផឹកហើយគាត់មិនមែនថាគាត់ឈប់ផឹកហើយគាត់ផ្អាកគាត់ផ្អាកពី 100% មកត្រឹម 40-50% អញ្ចឹងណាបងតែដល់ពេលសង្កេតឃើញមើលទៅមួយរយៈហ្នឹងគាត់ផឹកគាត់ទៅលើដើមហើយអត់មានទំនួលខុសត្រូវមានការងាររកចំណូលឲ្យយើងទាំងតែយើងកូនខ្ចីហើយមានកូនពីរត្រូវស៊ីចាយរាល់ថ្ងៃទៀតអ្ហ៎បងចុះបើអូនលែងលះទៅហ្នឹងបានអីហូបចុកខ្ញុំនៅជាមួយម៉ែមួយរយៈសិនហ្មងចង់និយាយថាលែងគ្នាក៏ប៉ុណ្ណឹងមិនលែងគ្នាក៏ប៉ុណ្ណឹងគ្រាន់តែយើងឃើញមុខគ្នាទៅវាចេះតែតបៅមិនធូងចេះតែតឹងធូងចេះតែឈឺចាប់អីចឹងឃើញប្តីមិនសូវវិវល់តែបើធៀបប៉ិតមែនតែនលែងទៅក៏ពិបាកមិនលែងទៅក៏ប៉ុណ្ណឹងស្ដាប់មើលទៅចង់និយាយថាចេះបងលែងទៅពិបាកទទួលទៅពិបាកពួកអីខ្លួនមួយឃើញជាស្រីផងផែផងវាពិបាកប៉ុន្តែចង់និយាយថាយើងពិបាករយៈពេលខ្លីខណ្ឌវាជឿរយៈពេលដែលយើងនៅជាមួយគ្នាអត់ដល់ចាស់ងាប់ដែរបងប៉ុន្តែចង់បច្ចុប្បន្ននេះយើងចង់និយាយពីពេលវេលាបច្ចុប្បន្នមិនទាន់និយាយដល់ពេលចាស់ងាប់ទេដោយសារជាក់ស្ដែងបច្ចុប្បន្ននេះយើងទី1អត់មានលុយទី2យើងនៅតែសាយខ្ចីយើងអត់ទាន់មានលទ្ធភាពប្រហែលអីទេបើយើងឲ្យឡាយតែតោងទៀមប្រទេសបតុងតវ៉ាប្តឹងផ្ដាល់លែងលះគ្នានឹងវវទៅជាទាស់តសៃទៅជាបញ្ហាឈឺថ្កាត់ទៅបានពីណាមួយខែកូនខ្ញុំធ្លាប់ឡើងទៅសាលាឃុំនឹងតាំងពីខ្ញុំកើតកូនបាន20ថ្ងៃមែនបងចាឃើញអត់ប្រយោជន៍ទេវាអត់ប្រយោជន៍ហើយយើងមានបានបានអត់មានមិនទៅឃុំគេផ្ដល់មតិថាបើយើងអត់មានប្រកបសបត្តិអីចឹងបើសិនផងព្រៀងតលែងនឹងអស់គ្នាគាត់ថាអាចលែងបាននៅក្នុងឃុំនឹងតែបើសិនសម័យខ្លួនមកខាងទីអត់ប្រយមទេមានឡើងទៅលើទេចង់និយាយថាចែអូនទោះបីជាលែងបានក៏ច្បាប់គេអត់ទទួលស្គាល់ដែរគាត់គ្រាន់តែដឹងឮថាពីអ្នកនឹងយើងលែងគ្នាប៉ុន្តែក្នុងអេតាសវើយើងនៅមានឈ្មោះជាប្តីប្រពន្ធដដែលចង់បានខ្ញុំចង់ឲ្យបងពិចារណាជាមួយបងបើសិនជាចង់ឲ្យបងដោះស្រាយបងដោះអត់ចាញ់ទេតែបើដើម្បីរកច្រកចាញ់សន្សំសន្សំយើងអាចពិភាក្សាគ្នាបានបងកំពុងតែលើកឡើងមកថាលែងក៏ប៉ុណ្ណឹងមិនលែងក៏ប៉ុណ្ណឹងហើយដែលយើងប្រឹងថាចង់លែងរហូតដល់មិនចង់រស់នៅជាមួយគ្នាដល់ថ្ងៃស្លាប់កាន់តែវេទនាអញ្ចឹងបានន័យថាមុខសញ្ញានៃបញ្ហាគ្រួសារអូនឯងនឹងវាគង់តែបែកបាក់ទេគ្រាន់តែមុននឹងក្រោយតែប៉ុណ្ណោះអញ្ចឹងនៅពេលនេះអូនឯងបខំលែងទៅក៏អូនឯងអត់មានអីចំណេញមិនលែងក៏គ្មានអីចំណេញគ្មានអីចំណេញចាបើអត់អីចំណេញទេទោះសួរថាវាមានអីចំណាញ់បងប៉ុន្តែខាងគេអត់មានគិតដូចយើងផងហ្នឹងគេមិនគិតហ្នឹងហើយបានយើងត្រូវគិតហ្នឹងណាយើងគិតតែម្នាក់ឯងហ្នឹងអញ្ចឹងហើយបានយើងកំពុងតែគិតឥឡូវអូនឯងមិនអូនឯងគ្រាន់តែចង់លែងលះគ្រាន់តែសំចិត្តហ្នឹងតែអត់ប្រយោជន៍អីវាអត់មានចំណាញ់អីទេទីមួយយើងត្រូវឡើងចុះទៅតុលាការទីពីរយើងត្រូវចំណាយលុយទោះបីមិនបង់ថ្លៃសេវាគេអស់ច្រើនក៏វាគ្រាន់តែធ្វើចុះឡើងចុះឡើងទេហើយមិនមែនឡើងទៅមួយថ្ងៃកាត់ក្តីឲ្យលែងហៀបដាច់ណាមានលើកទី1លើកទី2លើកទី3បងមិនមែនហាមមិនអោយឲ្យលែងទេបើឯងនៅជាមួយគ្នាមិនកើតតែបងកំពុងតែនិយាយឲ្យអូនឯងយករួចខ្លួនសិនបើឯងតាំងចិត្តតែលែងទេហើយហើយត្រូវធ្វើទាំងចិត្តរបស់ឯងឲ្យបានខ្ញុំធ្វើចិត្តបានបងខ្ញុំធ្វើចិត្តបានអើបើធ្វើចិត្តបានណាចាប់ពីពេលហ្នឹងតទៅទោះបីគេដើរផឹកស៊ីអាវ៉ាសាយយ៉ាងម៉េចក៏ដោយជារឿងរបស់គេពីព្រោះបានការចិត្តថាចង់លែងលះជាមួយគេហើយមានន័យរាល់ទង្វើសកម្មភាពរបស់បរិះហ្នឹងវាអត់មានតម្លៃអីនៅក្នុងការគិតបោះឯងតទៅទៀតទេអញ្ចឹងបានន័យមើលទៅអញ្ចឹងបានន័យថាអូនឯងហ្នឹងគឺពន្យាពេលសិនចាំយើងរឹងដៃរឹងជើងយើងរឹងមាំយើងមានសមត្ថភាពចេញរលុយរកកបានដាក់ពាក្យប្តឹងចោលទៅតុលាការថ្ងៃណាគេឲ្យលែងក៏លែងទៅថ្ងៃណាអត់ក៏អត់ទៅហើយរឿងគាត់ចង់ដើរស៊ីផឹកអាវ៉ាសាយមិនរឿងរបស់គាត់ហ្អែងកុំនិយាយស្ដីអីទាំងអស់ហ្អែងគិតតែពីមើលថែខ្លួនមើលរក្សាកូនហើយធ្វើម៉េចកុំឲ្យខ្លួនឯងនឹងមានបញ្ហាជាចាប់ពីស្កាត់ទាស់សរសៃទាស់អីបើយើងតាំងចិត្តថាយើងមិនយកគេធ្វើប្តីតទៅទៀតហើយអញ្ចឹងរឿងគាត់ចង់ចិញ្ចិញចង់ចូលចូលមិនក្តៅហើយតាមសម្ដីគាត់គូថែទាំតែសុខភាពឲ្យតែល្អទៅបានហើយ
យល់ទេយើងគ្រាន់តែធ្វើដើម្បីពន្យាពេលវេលាចាំយើងរឹងដៃរឹងជើងសមត្ថភាពយើងរឹងមាំជាងនឹងចាំដាក់ពាក្យប្តឹងថ្ងៃក្រោយក៏គង់កលែងគ្នាបានទេហើយមកបខំលែងអីឥឡូវហ្នឹងបើខ្លួនឯងកំពុងតែសាយខ្ចីលុយក៏គ្មានចាយបាយក៏ហូបសឹងតែមិនគ្រប់ផងហ្នឹងហើយលែងទៅក៏វាអត់អីអត់មានបានប្រយោជន៍អីអាមិនលែងក៏ប៉ុណ្្នឹងអាលែងក៏ប៉ុណ្្នឹងធ្វើឲ្យខាតតែពេលធ្វើឲ្យតែអញ្ញាញ៉ៃធ្វើអីហើយបានត្រឹមតែមកសំចិត្តហ្នឹងវាអត់ចំណេញការងារដែលយើងចង់ហ្នឹងគឺជាការងារដែលខាតលើខាតណាវាអត់ចំណេញសោះអត់ទាំងណាស់ណាបងខ្ញុំនិយាយថាខ្លួនឯងគុំគុំគុំបាច់និយាយតតាំងវវេះហើយជាមួយមនុស្សកំពុងស្រវឹងអូនឯងត្រូវដឹងមនុស្សស្រវឹងមកពីណាពីណីមកទោះបីជាគាត់ខុសក៏ដោយហើយក៏លោកមាត់និយាយបានប្រយោជន៍អីទៅគុំបាច់និយាយជាមួយមនុស្សស្រវឹងឯងនិយាយការដល់ចំនួនការតហឹងតាបោកប្រាស់ហ្នឹងអញ្ចឹងបើឯងតាំងចិត្តທາງមួយថ្ងៃក្រោយមិនអាចនៅជាមួយគ្នាចុះឲ្យប៉ុន្តែពេលនេះយើងសងំសិនបើកម្លាំងយើងមិនទាន់មានផងយើងទៅប្រយុទ្ធជាមួយនឹងសត្រូវឲ្យមិនកើតវាយើងកំពុងតែត្រុតត្រោមហ្នឹងហើយតែចង់តតាំងហ្នឹងវាបានប្រយោជន៍អីអញ្ចឹងហើយរក្សាតសុខភាពឲ្យល្អទៅគេចង់ធ្វើអីធ្វើទៅបើឯងតាំងចិត្តមិនរវល់ជាមួយប្តីហ្នឹងតទៅទៀតហើយតែឯងដាក់ផឹកអីបែរឈប់ញ៉ៃឈប់ប្តីឈប់ជេរឈប់ថាឯងគិតពីថែខ្លួនឯងរក្សាកម្លាំងសុខភាពយើងឲ្យរឹងមាំកន្លះខែមួយខែពីរទៀតសុខភាពឲ្យល្អឯងអាចទៅរកលុយរកកាក់បានចាំខ្លួនឯងកាត់ហើយលែងខ្វាយខ្វល់ជាមួយនឹងបញ្ហាហ្នឹងតទៅទៀតឯងព្រោះឯងនៅពេលវេលាណោះយូរអង្វែងដើម្បីមើលថែកូនណោះអីបើឯងទៅព្រោះស្រ័យទោះស្រ័យវោទៅជាឈឺទាស់តសាយទៅបានស្អីឲ្យពឹងលើម៉ែចុះបើម៉ែធ្លាក់ខ្លួនឈឺស្កាត់ទៀតទៅបានអីបើប្តីវាមិនកើតទៅហើយពូតអញ្ចឹងបានខ្ញុំចង់ឲ្យចង់ចង់លែងឆាប់ពូលីសអីនេះសាតើម៉ែគាត់ទួយយត់បានខ្ញុំគាត់ទួយយត់បានខ្ញុំព្រោះឲ្យគាត់មកគាត់អត់មានគាត់មកអត់មានយកអីមកទេគាត់មកបបខ្លាញ់យើងហើយចង់ទៅយើងថាលែងលែងឆាប់ទៅនឹងវាបានប្រយោជន៍អីបើឯងកំពុងអត់លុយមួយរៀលក្នុងខ្លួននេះមានរកការដែលចង់នឹងបងជួយអត់បានទេបងគ្រាន់តែចង់ពន្យាពេលឲ្យខ្លួនឯងតែប៉ុណ្ណោះរឿងលែងគាត់តែមុននឹងក្រោយទេផ្លូវដែលចេញគឺលែងមានតែទៅតុលាការតែបើទៅពេលហ្នឹងយើងកំពុងតែខ្វះខាតជីវភាពកម្លាំងយើងក៏នៅខ្សោយបខំទៅវាបានស្អីមកវិញហើយមិនព្រមរក្សាពេលវេលានឹងថែខ្លួនឯងឲ្យល្អសិនបើយើងកំពុងតែសាយខ្ចីហ្នឹងហើយប្រើភាពមានះចង់ឈ្នះចាញ់នឹងបានប្រយោជន៍ស្អីបានតែបំផ្លាញខ្លួនឯងបំផ្លាញតែលើចាក់អត់ប្រយោជន៍នឹងដែលឯងចាក់ទុកតែប្តីនឹងវាអត់ប្រយោជន៍ទៅហើយឯងទៅខ្វល់ជាមួយនឹងរបស់ដែលអត់បានការនឹងធ្វើអីឯងដឹងតែពីថែខ្លួនហូបចុកឲ្យគ្រប់គ្រាន់គេងឲ្យគ្រប់គ្រាន់ធ្វើយ៉ាងម៉េចកុំឲ្យខ្លួនឯងឈឺហើយអាប្តីនឹងចង់ដើរព្រឹកដើរល្ងាចដើរយប់ដើរថ្ងៃឯងចង់ចូលចូលចង់ចេញចេញស្រេចតែចិត្តពីព្រោះយើងចាត់ទុកថាជារបស់អត់ប្រយោជន៍ទៅហើយអញ្ចឹងជួបបីជារបស់នឹងតែធ្វើស្អីក៏វាលែងមានអារម្មណ៍ប៉ះទង្គិចផ្លូវចិត្តរបស់យើងទៀតដែរយល់ទេចឹងຕົកចោលសិនចាំ3 4 5ខែទៀតចាំឯងទៅលែងលះគ្នាក៏វាអត់តន់ហួសពេលអីដែរគាត់បញ្ជាពេលដើម្បីឲ្យយើងរឹងមាំសុខភាពយើងល្អជាងនឹងតាហើយគុំយករឿងដាក់ខ្លួនណាបើដើរផឹកដើរស៊ីមកដល់ឯងគុំរវល់ឡើយចង់ស៊ីស៊ីចង់ធ្វើអីធ្វើទៅចង់ដេកដេកចង់ដាក់ដាក់ទៅហើយលែងមាត់លែងកលែងស្ដីលែងនិយាយឲ្យពឹងពាក់តែម្ដាយយើងនឹងទៅថែខ្លួនឲ្យតល្អមើលតកូនទៅពេលណាឯងរឹងដៃនឹងចឹងឯងទៅធ្វើការងារធ្វើរកការងារធ្វើរកលុយចូលខ្លួនឯងរបស់ហ្នឹងវាលែងមានប្រយោជន៍សម្រាប់ឯងតទៅទៀតហើយបើឯងចាត់ទុកថាកងតលែងហើយនៅពេលដែលឯងធ្វើខ្លួនរឹងមាំអាចជួយខ្លួនបានអាចខ្លួនឯងបានឯងលែងល្វីល្វល់ជាមួយប្តីហ្នឹងឯងលែងខ្វល់ចង់ឯងបាច់ញ៉ៃច្រើនទេជួនកាលប្តីឯងអាចនឹងផ្លាស់ប្ដូរកាយប្រែខ្លួនឯងឈប់ផឹកឈប់ស៊ីហើយខ្លាចភាពស្ងៀមស្ងាត់របស់ឯងហ្នឹងវិញតែបើឯងធ្វើជាមនុស្សស្រីដែរញ៉ៃញ៉ៃសម្ដីច្រើនអត់ប្រយោជន៍គេមិនខ្លាចហើយគេរឹតតែមើលងាយយើងទៀតហើយបើដឹងតែមនុស្សប្រមឹកណាចូលទៅដល់ជេរចូលទៅដល់និយាយស្ដាប់អីមិញចុះបើខួរក្បាលកំពុងតែស្ពឹកដល់គ្រឿងស្វឹងទៅហើយហ្នឹងអញ្ចឹងឯងធ្វើជាមនុស្សឲ្យឆ្លាតកុំចេះតែនិយាយអត់ប្រយោជន៍មើលពេលណាដែលត្រូវនិយាយពេលណាដែលគួរនិយាយពេលណាដែលមិនគួរនិយាយហើយកុំយករឿងដាក់ខ្លួនឲ្យគេវាយអត់ប្រយោជន៍បើសិនជាធ្វើអញ្ចឹងបាន5 6ខែក្រោយគេលោមានឱកាសបើសិនជាគេមិនកែទៅឲ្យចង់លែងក៏លែងទៅមានពីណាខាត់មានពីណាហាមបងគាត់នឹងពន្យាពេលណាតែចង់ក្រោយការលែងលះមានតែទៅតុលាការតែប៉ុណ្ណោះបងជួយអីផ្សេងក្រៅពីនឹងអត់បានទេណាអូនណា
ហើយយកពាក្យសម្ដីបងយកទៅគិតយកទៅពិចារណាឲ្យឆ្លាតកុំចេះតែចង់នៅរឿងអត់ប្រយោជន៍កុំចេះតែចង់នៅរឿងដែលខាតអីចង់ទៅម៉េចទៅណាចង់ធ្វើម៉េចក៏តែជិះកង់បីទៅវិញទៅមកក៏12000ណាក្នុងមួយថ្ងៃអឺហើយឡើងតឡាការមិនក៏3-4ជើងដែរហើយឡើងទៅក៏អត់បានប្រយោជន៍អីព្រោះទ្រព្យសម្បត្តិចែកគ្នាក៏គ្មានលុយកាក់ផ្ដល់អាហារកិច្ចក៏គ្មានអើអីអាមិនឡើងយ៉ាងហោចណាស់គឺយើងនៅផ្ទះវាសិតអាលុយថ្លៃធ្វើដំណើរហ្នឹងដែរត្រូវបងហើយនឹងសិតអារម្មណ៍ដែរចុះឡើងតតាំងក្តីដែរហើយណាមួយយើងទៅសាយខ្ចីផងត្រូវខ្ចោត្រូវថ្ងៃត្រូវភ្លៀងត្បិតតែពេលហ្នឹងវាអត់ធ្វើទុកអីតែ10 20ឆ្នាំទៀតមិនដឹងមានរឿងអីកើតឡើងកុំភ្លេចយើងមិនអាចនៅក្មេងរហូតទេណាចា៎កុំព្យាយាមតាំងខ្លួនជាមនុស្សរឹងមាំពេកគ្រាន់បើពេកគ្មានពីណាមកតសើទេហើយគ្មានពីណាមកឈឺជំនួសយើងទេកុំច្រឡំអឺអត់អីខ្ញុំអាចដើរហើបានខ្ញុំតតាំងក្តីបានខ្ញុំតិចចាជីកង់3ស្អុយណាឥឡូវមិនក៏10000ទេត្រូវចា10000ជាងអាចចុះទៅវិញទៅមកទៅវិញទៅមកចូល2 3ឯដាក់ពាក្យប្តឹងលែងលះគ្នាគាត់ថាពុនប្រដាប់ក្តីដាក់ពាក្យប្តឹងលែងលះដូចជាខ្ទង់ជាង100000រៀលអាហ្នឹងគាត់ថាថ្លៃឯកសារណាចាអឺឯនៅទៅថ្លៃអីផ្សេងផ្សេងបើគេមិនយកលុយយើងក៏ជិះអីទឹកតែទឹកស្ករហើយបើឥឡូវរត់តែលុយហូបបាយអញ្ចឹងគ្រប់ផងណាអើបខំមកលេងទៅណាមកឥឡូវអឺបើថាលេងក៏វាមិនចំណេញស្អីទេក៏ទុកចោលនឹងសិនទៅហើយបើយល់ថាគង់តលេងតដែរទៅខ្វល់ខ្វាយនឹងប្តីនឹងតទៅទៀតធ្វើអីហើយចង់ដើរផឹកហើយចង់មិនចូលផ្ទះហើយចង់ចូលផ្ទះធ្វើដូចមនុស្សអត់មានសមោអត់មានរូបរាងនៅនឹងយើងគុំរវល់បាយទឹកទូនីតិគាត់ទៅក្របចោលតែឯងហូមហូបឯងស៊ីមស៊ីហីទៅអញដល់នាំកូនដេកទៅដឹងឯងធ្វើឲ្យបានមើលអាយុទ្ធសាស្ត្រមិនតបមិនតនឹងគឺជាការប្រឆាំងដែលស្ងៀមស្ងាត់បំផុតហើយហើយចំណេញទៀតហើយប្តីនឹងក៏ស្មានយើងអត់ត្រូវដែរទោះបីចង់ក្អកចង់កាហែមចង់រករឿងយើងក៏រកកន្លែងក្អករកកន្លែងកាហែមជាមួយយើងបានដែរព្រោះយើងមិនមាត់មិនស្ដីហើយដើរមិនអីមិនចេះតែឯងមិនខ្វល់អញគិតតែពីកូនចៅឆ្លាញ់ថែទាំខ្លួនឯងទៅបើឯងផឹកមិនដឹងងាប់ខ្លួនឯងទៅឯងដើរមិនដឹងងាប់ក៏ខ្លួនឯងទៅមែនបើងាប់ទៅយកទៅឲ្យអាចារ្យដុតទៅចប់បើឯងតាំងចិត្តថាមនុស្សនឹងលែងមានតម្លៃក្នុងជីវិតឯងប៉ុណ្ណឹងហើយបាត់ហើយចា៎តែជាក្បាលវល់មុខអីច្រើនធំធំរួមដៃរឹងជើងហីចង់លេងមិនចង់ឃើញមុខដាក់ពាក្យបណ្ដឹងចោលទៅតុលាការចាប់រឿងប៉ណ្ណឹងអឺសំលុយសំកាក់ថែតសុខភាពអីល្អសិនទៅណាអរគុណតោះប្រិមត្តចូលរួមមួយម៉ាត់មកណាចាខ្ញុំគ្រប់គ្រងកំណត់បងបារាទាំងស្រុងព្រោះអឺដល់ពេលបើសិនចិត្តយើងចង់លេងក្នុងពេលហ្នឹងយើងកំពុងតែកូនខ្ចីយើងពីណានេះយើងព្រមតែទៅធំដូចបងបារានិយាយថាយើងពញាពេលមួយរយៈពេលយើងរឹងដៃរឹងជើងណាប៉ុន្តែយើងចេះយើងបាច់ចាំតើស្ដីបន្ទោះប្ដីយើងទៀតទេព្រោះដឹងថាប្ដីយើងមិនកាយចរិតអញ្ចឹងណាយើងបាច់ចាំគាត់ចង់ទៅណាទៅទៅផឹកស៊ីម៉ោងម៉ានចូលផ្ទះចូលទៅយើងកុំទៅខ្វល់សំខាន់យើងមើលថែខ្លួនយើងកុំឲ្យទាស់តនេកយ៉ាត់ជ្រុលជ្រុះមានកូនមានអុយទៀតយើងការពារខ្លួនយើងហើយយើងឲ្យម្ដាយយើងជួយមើលកូនមករយៈមើលថែទាំកូនប្ដីនឹងចង់ដើរស៊ីផឹកស៊ីដាច់យប់ដាច់អុយស្មោះម៉ានស្មោះម៉ានយើងកុំទៅគិតកុំស្ដីកុំបន្ទោះរឿងទៀតយើងធ្វើមើលតែខ្លួនយើងឲ្យស្រួលពេលណាដែលយើងអង្ដៃហឹងជឺអាហ្នឹងដូចបងបរានិយាយយើងដាក់ពាក្យប្តឹងទៅតុលាការមួយណាគេកោះហៅយើងទៅលែងលះយើងទៅទៅខ្ញុំគាំទ្រគណិតបងបរាចាអរគុណច្រើនហ្នឹងហើយបងអើយបើយើងចាត់ទុកថាមនុស្សនឹងអត់ប្រយោជន៍ហើយយើងទៅខ្វាយខ្វល់ក្នុងចិត្តឈឺចាប់ស្អិតទ្រូងអីទេគិតឲ្យវែងទៅណាព្រោះធ្វើផឹងទៅតតាំងបទួស្រ័យខ្លាំងជាមួយក៏អត់ប្រយោជន៍ដែរឆ្លោះទៅបានអីមកវិញណាអានឹងលើខ្លួនយើងទេធ្វើជាមនុស្សស្រីឲ្យឆ្លាតណាកុំចិត្តតតតាំងតែឆ្លោះជាមួយមនុស្សមោបាំងអញ្ចឹងបិទដោយគ្រឿងស្វឹងមនុស្សកំពុងតែណាំវែងវាន់ស្មារតីដូចជាតិសូរ៉ាហើយអូទៅជ្រាត់ចកេះធ្វើទៅញ៉ែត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 អ្នកណាគេទៅសើយើងលោកអើយអានឹងទៅរករឿងឈឺសាច់ខ្លួនឯងតាហើយមនុស្សកំពុងស្វឹងដូចខ្មោចចូលខ្លួនអញ្ចឹងចា
លេងដឹង10លេងដឹង20លេងដឹងប្រពន្ធមិនប្រពន្ធណាដាក់ម៉ាំងសឡប់សឡប់ឯណាសឡប់យើងធ្វើឯងគ្រាន់បើទៅញាត់សរងឆរជេអីណាយណាមានណានោះកែងឆេះជង្គង់ហោះមកខ្ទប់ហើយស្វាងមកអូអត់ដឹងអាលេងវាយប្រពន្ធហើយធ្វើម៉េចទៅមិនអីទេបងអញ្ចឹងយកគ្នាទៀតទៅចាស្អែកឡានទៀតទៅអើយលោកឯលុនច្រើនតោះឥឡូវយើងសុំការចូលរួមពីខាងប្រិយមិត្តស្ដាប់របស់យើងមួយរូបសិនណាចាអាឡូជំរាបសួរចាចាជំរាបសួរបងបាទជំរាបសួរលោកប្រិយមិត្តហើយក៏អញ្ញាជំរាបសួរលោកប្រិយមិត្តចាអេបបាទចាធម្មតាធម្មតាទៅបងអើយណាចាបាទអាផារីខ្ញុំមានចំណងចង់ឲ្យ ABC គឺលោកប្រិយលោកជួយកោះស្រាយអំពីបញ្ហាបន្តិចគឺបញ្ហាថាតាមបាទអំពីសមាគមនោះចាប់ពីអាចបកស្រាយពីចាប់តាមសង្កេតអីជំនាញបាទលោកប្រិយបាទហើយមកទៅបានខ្ញុំនឹងបានលេខគុំបាត់ធ្វើរួចអស់ហើយដល់ពេលថ្ងៃតែយើងត្រូវទៅបាត់លុយនៅថ្ងៃទី7ខែ5ហ្នឹងយកទៅបាត់ទៅចាក់វិធីខានលេខកូនអត់ខាងក្រៅបាត់ចាខែទី6ទៀតបាត់ខែទី5ខ្ញុំឡើងមកដល់នៅអាចសង្គមតែខែលោកប្រធានលោកថាលោកបន្ទូនមកដល់ក្រសួងហើយលេខរបស់ខ្ញុំបាត់បាត់ហ្នឹងយកទៅលោកឆែកខ្ញុំគាត់ឲ្យខ្ញុំរងចាំតាំងពីខែ5រហូតដល់ខែ6ឥឡូវនេះដល់ខែ7ហ្នឹងគាត់ឲ្យយើងខ្ញុំបានរងចាំលើកូនទៅទៀតប៉ុន្តែគាត់ទទួលបានក្រសួងហើយតែខ្ញុំសូមឲ្យ ABC លោកស្រីឬក៏លោកប្រតិការ A ជួយប្រពន្ធបន្លែងលោកបច្ចៈសូមតែនេះបន្តិចមើលសួរថាលេខកូនហ្នឹងតើមកយ៉ាងអត់សំដីហើយមិនក៏មិនឃើញតម្លាក់ឲ្យខ្ញុំអត់ថាទៅដល់3ខែលោកស្រីបាទចឹងលពូអធិស្ឋានក្មួយសុំបច្ចៈលពូបានសម្ភារបាននឹងឡើងមកវិញជាថ្មីម្ដងទៀតហើយអញ្ចឹងហ៎លពូចាអញ្ចឹងបានក្រោយមកនេះនឹងគឺលពូជាប់ក្នុងកម្រិតបានបែបណាគេមានបច្ចៈប្រាប់ទេអខ្ញុំនឹងគឺនៅក្នុងបានសុខនេះគឺមានតែ 34,000 ក្រោយមកគឺមនុស្សចាស់មានតែប្រាក់ដែរឯក្នុងពិការនៅក្នុងនោះយើងក្នុងបាននឹងគឺឃើញលោកតាលពូធ្វើថ្មីនឹងតាំងពីធ្វើមកអត់តាន់បានបើកទេអញ្ចឹងហ៎ហើយទៅថាបើកបានតែទៅដល់គេថាខុសលេខកូដបាទហើយលពូទៅសួរនាំខាងឃុំសង្កាត់ថាចាំគេកែឲ្យតែអត់ទាន់ឃើញចាំគេទីជូនទៅសំពេចឲ្យលោកស្រីបាទចាសង្គមតែខែទីលោកថាបញ្ជូនមកដល់ខ្លួនហើយលោកឲ្យចាំរកចាំទៅទីតម្លាក់លេខកូដមកឲ្យចាំមើលចូលដល់ពេចខែលោកស្រីបាទអញ្ចឹងតាំងពីខែ5 6 7ហ្នឹងអត់ទាន់ឃើញទេអញ្ចឹងហ៎អត់ទាន់ឃើញទេបាទចាចាចាំឲ្យ ABC លោកស្រីក៏លោកបណ្ឌិតចាអេលោកសួរទៅលោកអញ្ចឹងលោកចាក់លេខមើលតែលេខកូនខ្ញុំហ្នឹងក៏លេខមកមកខ្ញុំសុំនិយាយទៅទៀតលោកថាពេលមកសំដែងលេខចូលឆែកយើងសំដែងសៀងនោះលោកតចាក់គ្នាដោយអត់យូរទេដោយអត់ជប់ជ័យទៅបាត់លេខកូនខ្ញុំថាវាដូចជាតាំងតែដល់ត្រង់ទីកែហើយចាចាលពូរស់នៅភូមិឃុំណាដែរលពូបាទខ្ញុំនៅភូមិព្រៃធំស្រុកកំពង់រោខេត្តស្វាយរៀងជាសម្ព័ន្ធទីប្រជារបស់យុវជនអំពើនការនិយាយចាក់ទៀតកុសលបាទចាចាអរគុណច្រើនលពូនឹងឯងចាំស្ដាប់វិទ្យុជាបន្តទៀតណាចាពីព្រោះថាហ្នឹងយើងក៏អត់ដែរមានលេខតំណងទៅខាងសង្គមមកកិច្ចតាក់ទងរឿងលេខកូដលេខកាំងដែលខុសអីអញ្ចឹងនេះចាអញ្ចឹងបើក្នុងលក្ខខណ្ឌហ្នឹងយ៉ាងម៉េចប្រិយមិត្តចាំជួយចូលរួមតែសុំកណ្ដីបន្ទាន់សិនណាតោះតោះតោះបាទចាហ្នឹងឯងបងប្អូនអំពុងមីងទាំងអស់គ្នាចាជប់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 តតតតបងសមាសាទីម្ដងទៀតក៏តំបាក់ស្ដី ABC ហ្នឹងឯងឃើញឆេះឆេះនៅផ្សារទួលកកឃើញឡានទឹកចេញទៅច្រើនហ្នឹងឯងមើលផ្សារទួលកកឆេះនៅផ្សារទួលកកចាចាអូតែគ្រប់គ្រងបានទេបងអូកន្លែងគេលក់អីវ៉ាន់គ្រឿងនោះអានេះដូចគ្រឿងខ្ចៅខ្ចងដូចគ្រឿងសំណង់មិនទេណែអូនចាប៉ុន្តែឆេះតែតូបនឹងមួយទេត្រូវអត់មានការរៀលដាលអីទេ
ចាចាហើយឥឡូវខណៈនេះក៏គ្រប់គ្រងស្ថានភាពបានលោកអើយមានតាំងពីអង្គមានតាំងពីគ្រឿងខ្ចៅគ្រឿងខ្ចងដូចគាត់លក់អីវ៉ាន់គ្រឿងបន្លាស់បន្តិចមានគ្រឿងខ្សែភ្លើងមានកង្ហើមានអីអូយឆេះខ្ទេចខ្ទីអស់ហើយបងប្អូនហើយចាណោះអង្គនោះនឹងយ៉ាងម៉េចយ៉ាងម៉ាទៅតែគាត់ថាវាមកប្រើទៅគេដឹងតន់ក៏គ្រប់គ្រងបានមិនមានការរៀដាប៉ុន្តែទំហំនៃការខូចខាតនឹងក៏មិនសំណំប្រមាណដែរបងប្អូនយើងគិតថាកង្ហើមួយ10រៀលស្មើនឹងគាត់រស់រស់រះរះហ្នឹងមិនយើងមើលនឹងភ្នែកតែប៉ុណ្្នឹងក៏មិនអស់លុយតិចដែរនេះចាហើយនេះពេលដែលឆេះពីដំបងនៅក្នុងផ្សារទួកកោកហ្នឹងហ្មងណោះតូបគាត់លក់នោះឲ្យផ្សែងទលោមបងប្អូនអើយណាចាអូយសំនាងហើយលោកអើយផ្សែងខ្លាំងដែរហ្នឹងព្រោះនៅក្នុងនឹងសឹកខ្សែភ្លើងខ្សែអីប៉ុន្តែសំនាងថ្លងថាក្រុមជំនាញប្រដាកីភ័យលោកគាត់ទប់ស្កាត់បានតន់ណាបើមិនគេទប់មិនតន់ហ្នឹងមិនដឹងជាយ៉ាងណាយ៉ាងណីទេសោកនៃតកម្មមួយនេះចាព្រោះផ្សារបងប្អូនដឹងស្រាប់ហើយមកចង្អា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 មពីគ្នាហ្នឹងប្រជុំជនគ្រប់ចំណេញសម្ភារៈអីសັບបែបសັບយ៉ាងទាំងអស់អូយលោកហើយលោកណានៅផ្សារទួកកមុននឹងមិញកណេគីភ័យប៉ុន្តែឥឡូវគ្រប់គ្រងស្ថានភាពបានហើយបងប្អូនបងយើងណាចាអរគុណច្រើនហើយរឿងលពូកសលមុននេះមិញហ្នឹងក៏មួយក៏អត់ដឹងថាត្រូវតាក់តងទូលេខពីកាតពីជើងទៅត្បូងហ្នឹងទៅតាមណាទេនេះចាអឺគាត់ថាបានអាធ្វើថ្មីនឹងខុសលេខកូដឥឡូវចេះចាំមើលខ្ញុំតាក់តងអ្នកអឺដែលគេដឹងរឿងហ្នឹងមើលថាតើគេលោវាបានថាម៉េចប៉ុន្តែតាក់តងទៅឯណាយនៃផ្សេងទៀតមិនដឹងទេណាប្រិមិត្តអើយណាចាឲ្យអ្នកធ្វើកិច្ចការងារនឹងជួយសម្រួលឲ្យគាត់ផងតែធ្វើយ៉ាងម៉េចជាបន្តទៀតណាចាបានឲ្យដឹងថាបានអត់ឲ្យដឹងថាអត់ដល់ហ្មងតាហ្នឹងហើយអរគុណសូមប្រិមិត្តយើងចូលរួមមួយរូបទៀតហ្នឹងហើយចាអាឡូជំរាបសួរអាជំរាបសួរបងរាបាទចាជំរាបសួរបងសុំចេញខ្ញុំមកបងពុនឡាបាត់ត្រាបងរានៅខេត្តកំពង់ស្ពឺណាចាបងចាវាស៊ីពេលទៅយ៉ាយ៉ាយើងនៅចិត្តពេញអត់ដល់ដល់អូចាហើយយើងរត់ការកាត់ឈ្មោះគេអដងម៉ែជ័យមកឆ្លងកាត់ប្រទេសដើមដីណាចាបងចាវាពីទីទៅអខខែដែរហើយតទៅរួចមកបងពុនបាត់តានេះទីទៅអខខែទៀតអឺហើយដល់ប្រខៃទេប៉ុន្តែឥឡូវហ្នឹងចង់និយាយថាបងហត់ការពីខាងឃុំស្រុកហើយអស់ហើយនៅរងចាំតែកន្លែងមន្ទីរសោយដីខាងខេត្តទេអញ្ចឹងហ៎បងអត់ទេចឹងមកដល់ចឹងមកដល់ពុនដាខោអញ្ចឹងនៅតែចាំវៃពុនបឋត្រាហ្នឹងទេបាទពុនដាខោហ្នឹងមកដល់ខោ4ណាពុនដាខេត្តតាំងពីខែ4ដល់ឥឡូវហ្នឹងអត់ទាន់ហៅទៅយកអញ្ចឹងហ៎បងបាទបាទហៅទៅយកហើយប៉ុន្តែខ្ញុំទៅវិញនេះខែខាងពុនដានឹងគាត់ដៃគូជាមួយពលិកវត្តនាអូចាតែតើយើងអត់យើងអាចយើងបាញ់ជូកោតលុយណាចាចាអត់មានឲ្យបាញ់ជូកោតអត់មានជូកោតឲ្យយើងទៅកក់លុយវិដាក៏លុយខ្វាយទៅឲ្យចាអឺគេឲ្យមានបញ្ហាដល់ទេតិចណាក៏លាក់អូចង់និយាយពីសេវាក្នុងការបង់លុយបង់កាក់យឺតយ៉ាវតើយើងទៅបង់លុយឲ្យចេញក្រដាសកៃបាត់ឲ្យយើងយកទៅដាក់តាមបយឯកសារទៅកន្លែងទីដើមដីវិញណាចាគេថាតើបានទេតាមអាសាទៀតអឺអ្នកនៅឆ្វាយដីរកដល់គីឡូរកទឹកគីឡូនេះគេទៅមកទៅមកយ៉ាប់ជាងយ៉ាប់ជាងកន្លែងការកោះហើយទៀតណាចាពីនេះអរយ៉ាកថាតែពុនដានោះនៅរកវិធីទីកៃចាបងចាវិធីរៀបបងពុនដើម្បីយកលុយទៅបានត្រីស្ការប្រាក់ខែក៏ម្ដងដាក់ប្រវត្តិអីផ្សេងអូតែជាចង់ចង់ទៅអត់ជាវិធានការចង់ឡើងចុះអឺតែទីអត់ទីមកតោះតាមតាមអត់ទីអត់ដល់ប្រៃពុនឡានក្នុងរត់នោះវាដឹងថាតែឡានទៅខត្រៃមកអឺចាចាបងចាតែក៏សូមរាជួយអន្តរាគមទុយអន្តរាគមរាជួយចាអ
โอเคบองចាស់បងហើយបើក្នុងលក្ខខណ្ឌដែលបងជួបភាពស្មុគស្មាញតាក់ទងទៅនឹងសេវាកម្មពុនណាបងអាចចុចទៅលេខ Center មួយទៀតដើម្បីពួកគេចាំទទួលរបាយការណ៍តែម្ដងតាក់ទងទៅលើសេវាកម្មពុនផ្សេងផ្សេងណាលេខ Center ហ្មងហ្នឹងទូទាំងប្រទេស1277ណាបងក្នុងករណីដែលមានរឿងអីពាក់ព័ន្ធនឹងរឿងពុនណាបងអាចតំណងចូលទៅ Direct តែម្ដងហើយការដែលបងលើកឡើងជាការសនំពតាមរលកវិទ្យុ ABC នេះក៏បានផ្សព្វផ្សាយជាសម្លេងហើយសង្ឃឹមថាក្រសួងសម័យពាក់ព័ន្ធលោកបានលើហើយនឹងអាចយកទៅពិចារណាបានណាបងចា៎បាទអរគុណអរគុណបងចាសម្រាប់ការលើកឡើងវាជាភាពចាំបាច់ដែរដូចថាយើងចុះឡើងចុះឡើងដឹងស្រាប់ហើយការធ្វើដំណើរវាមិនស្រួលទេការចាយពេលវេលាអីវារៀងយឺតយូរអីចឹងទៅធ្វើឲ្យបងប្អូនជាប្រវត្តមានភាពស្មុគស្មាញឲ្យយើងថាចង់ទៅតែម្ដងឲ្យវាហើយចឹងប៉ុន្តែដឹងស្រាប់ហើយបងប្អូនតម្រុំតាចេញពីមួយកន្លែងទៅមួយកន្លែងពីមួយកន្លែងទៅមួយកន្លែងហ្នឹងវាចាយពេលយូរអូម៉ាឥឡូវយើងចង់តាក់ទងរឿងធ្វើឯកសារយើងចុះទៅឃុំសង្កាត់យើងនឹងសិនឲ្យខាងសង្កាត់ខាងភូមិនឹងសង្ហេផ្ដិតមេដៃឲ្យយកទៅច្រកចេញចូលរបស់ខណ្ឌចេញពីខណ្ឌឲ្យបានយើងទៅស្រុកឲ្យយើងចូលទៅខាងទីសោយោដីចេញទីសោយោដីយើងទៅខាងពុនចេញពីពុនឲ្យយើងត្រឡប់មកស៊ីសោធ្លាប់ធ្វើដែរថាចង់មានបញ្ហា depression ហ្នឹងចាចូលឡើងចូលឡើងថ្លៃកង់បីឡើងធ្វើមិនចាអូឡើងរាប់ខែរហូតដល់យើងអ្នកធ្វើយើងមិនអារម្មណ៍តានតឹងឲ្យអ្នកចាំទទួលណោះតែហត់តាមតឹងដែរគេមិនដឹងថាគិតមកយើងថាយ៉ាងម៉េចយើងក៏មិនដឹងថាគេគិតមកយើងថាយ៉ាងម៉េចហើយបើយើងធ្វើតាមតំណាវាអញ្ចឹងហើយបើយើងឲ្យគេរត់គ្រាន់តែថ្លៃរត់ទេណាហើយយើង2 3000យើងបាក់បន្ទោសគេដែរអូនមើលសេវាចុះឡើងឲ្យណាឲ្យលើចុះអើយពេលខ្លះបានយើងដឹងណាតែយើងមិនចង់ទេយើងរត់ខ្លួនឯងអញ្ចឹងទៅបានយើងដឹងថារត់ទៅវាយ៉ាងម៉េចណាបែកញើសវាស្រួលស្រួលដែរបែកញើសតាមផ្លូវតក់តក់ដែរហ្នឹងណាចាអរគុណច្រើនសូមអនុញ្ញាតពេលសម្រាប់មួយផ្លែតសិនបងប្អូនចាំជួបគ្នាទៅវគ្គក្រោយជួបបន្តសម្រាប់បងប្អូនដែលគាត់ចង់ផ្ដល់ព័ត៌មានការចូលរួមផ្សេងផ្សេងបន្តការទំនាក់ទំនងមកកាន់ស្ថានីយ៍វិទ្យុ ABC ដដែលតែ complexe ជាមួយនឹងការថែទាំសុខភាពចេះតែប្រាប់រឿយរឿយហ្នឹងដោយសារអីបារម្ភចាខ្លាចពូអ៊ំមានគាត់ឈឺទៅចាលេងទឹកប៉ែតទៅអីលេងបានស្ដាប់វិទ្យុយើងបដោយចាអញ្ចឹងយើងចេះតែបារម្ភពីពួកគាត់ណាពួកអីដែលយើងស្រឡាញ់យើងស្រឡាញ់ពួកគាត់ចាខ្វាយខ្វល់ស្រឡាញ់អស់ពីបេះដូងកុំឲ្យគាត់បាក់ចិត្តតែគ្មានអ្នកណាស្រឡាញ់គាត់ថាកុំភ័យពួកខ្ញុំនេះស្រឡាញ់ដល់កោហួសកោចាហួសកោទៀតណាតែបងប្អូនជួយទិញផលិតផលសុខភាព ABC ឥឡូវបើថាកំពុងពិបាកបត់ជើងធំជុះមិនចាញ់ទៅហ៎បារាសូមឲ្យបងប្អូនពួកអ៊ំមានញ៉ាំ fiber ទៅជាពិសេសចាស់ចាស់ប្រព័ន្ធរំលាយអាហារយើងរៀងខ្សោយពិបាកក្នុងការជំរុញដល់ការបន្តបងបើសិនជាអាចព្យាយាមញ៉ាំផ្លែឈើតែបើជុះវាមិនចាញ់ទៅហើយ fiber ជួយបានញ៉ាំមួយកញ្ចប់មុនពេលចូលគេងព្រលឹមឡើងដឹងតែបានផលហើយហើយមួយប្រអប់តម្លៃ20ដុល្លារពីប្រអប់ឡើងទៅគេ free សេវាកម្មដឹកជូនជាមួយនឹង Spirulina Jelly បំពេញសុខភាពខួរក្បាលបង្កើនការចងចាំជំនួយដល់សុខភាពទាំងមនុស្សចាស់និងក្មេងដែលអត់ព្រមញ៉ាំផ្លែឈើសាប៊ូកក់សាក់ ABC ជំនួយការពារស្បែកក្បាលរបស់យើងដែលវាចាស់ហើយវាអត់អាចមានសមត្ថភាពបង្កើតឲ្យសុខភាពសក់របស់យើងនឹងដុះមកបានល្អរឹងមាំជាងមុនអញ្ចឹងប្រើប្រាស់សាប៊ូកក់សាក់អាចជួយបាននិងថ្នាំដុសធ្មេញ ABC ដុសស្ងួតការពារធ្មេញឲ្យរឹងមាំនិងសាប៊ូដុនតាផងដែរអញ្ចឹងបារាបានផ្លាស់ប្ដូរលេខទូរស័ព្ទថ្មីផ្ដល់ភាពងាយស្រួលបងប្អូនខេឡថាវាស្រួលចាំជាងមុនណាអញ្ចឹងជួយតាក់ទងភ្ជាប់ Telegram Cool App មកបានលេខទូរស័ព្ទដៃបារាក្នុងការកម្មង់ទិញផលិតផលសុខភាព ABC 086 76 73 23ចា៎នឹងលេខបោះខេបតសាប់ជាប់ Telegram មាន Cool App ដែរ